ខ្ញុំសូមប្រទេសតំណាងនឹងជួនតំណាងដល់ប្រទេសគុនវត្តរតនារាមនិងញាតិញោមពុទ្ធបរិស័ទនៅឯស៊ីធីគឺថាថ្ងៃពេញបរមីខែវិសាខឡងហើយញាតិញោមពុទ្ធបរិស័ទនៅឯស៊ីធីបានមកធ្វើវិសាខបូជានៅវត្តរតនារាមហើយញាតិញោមក៏បានមានសទ្ធាជ្រះថ្លាបានប្រគេនវិច័យដើម្បីឲ្យប្រទេសគុនវត្តប្រាសាទគង់ដែលព្រះអង្គមានរោគាភិតដែលកំពុងសម្រាប់ព្យាបាលនៅប្រទេសពេតអញ្ចឹងហើយគឺថាញាតិញោមបានប្រគេនបច្ច័យតាមរយៈប្រទេសជិកិនពោសិវិលនេះមានចំនួនទឹកប្រាក់$700ដុល្លារអញ្ចឹងហើយគឺថាថ្ងៃហ្នឹងគឺថាខ្ញុំគណៈប្រកាសណាធម្មភាពគឺថាបានមកដល់ប្រទេសពេតដើម្បីជួបប្រទេសជិកិនផ្ទាល់ហើយសួរសុខទុក្ខព្រះអង្គនឹងដើម្បីប្រគេនបច្ច័យមកនឹងសូមអំណរអរគុណចំពោះគូពិចារវឿងហើយនឹងគូពិចារទាំងគ្រប់ប្រអងដែលស្ថិតនៅក្នុងប្រទេសអូស្ត្រាលីរួមទាំងលោកយាយតាប្របរិស័ទទាំងអស់ដែលនៅទីក្រុងស៊ីនីទីក្រុងស៊ីឌីដែលបានមកជួយឧបត្ថម្ភគាំទ្រចំពោះជំងឺរបស់អាត្មាដែលកំពុងតែយាយបើរួមនៅក្នុងមន្ទីរពេទ្យយាយបើរួមនឹងរអស់រវាងបាន4គឺ4អាទិត្យទៅហើយគឺ4អាទិត្យទៅហើយគឺមិនទាន់បានសះស្បើយអីចឹងហើយដូចនេះបានលោកគូជាចៅរកាលោកគូគូចាំបន្តលោកកាលពីលើកវិញទៅពី4 5ថ្ងៃដែលកន្លងទៅហើយហ្នឹងក៏ព្រះអង្គបាននាំលោកយាយតាប្របរិស័ទទៅមកបាឡានដើម្បីសួរសុខទុក្ខចំពោះលោកខ្ញុំកូនណានឹងម្ដងទៅហើយហើយម្ដងថែមទៀតក៏លោកគូវិចារដែលជាចៅរការនៅរវល់ខ្វាងហ្នឹងក៏បាននាំនៅបច្ច័យរបស់លោកយាយតាដែលនៅក្រុងស៊ីនីហើយនឹងមុំបច្ច័យដែលហើយលោកម្ចាស់ដែលបានដឹកនាំលោកយាយតាដែលនៅក្នុងប្រទេសនោះនឹងជួយគ្រប់គ្រងដើម្បីនឹងមើលជំងឺរបស់អាត្មាហើយចឹងដោយសារលោកយាយតាប្របរិស័ទហើយនឹងលោកម្ចាស់នឹងបានយល់ឃើញថាចំពោះរូបខ្ញុំកូនតានឹងបានបង្ខាត់បង្រៀនប្រសងហើយនឹងប្រសងនឹងអររៀង40ជាណាំទៅហើយដោយមានគុណបំដាយក្នុងការបង្ហាត់បង្រៀនសិស្សានុសិស្សគ្រប់ទីតំបន់អញ្ចឹងលោកម្ចាស់គ្រប់ព្រះអង្គហ្នឹងក៏មានគំនិតហើយនឹងលោកយាយតាក៏មានគំនិតថាជាអ្នកជួយបណ្ដុះបណ្ដាលអក្សរសាស្ត្របណ្ដុះបណ្ដាលវិជ្ជាដតីដតីហ្នឹងអោយសិស្សគួរនឹងបន្តទៅតាមលក្ខណៈនៃពុទ្ធសាសនានឹងតរបស់ទៀតហើយដូចនេះបានជាលោកម្ចាស់ហើយនឹងលោកយាយតាព្រមទាំងលោកម្ចាស់គូមិត្តនឹងគិតមកលើកមនុស្សមកមកម្ដងហើយដល់លើកនេះមកម្ដងតែទៀតអមរអរគុណយ៉ាងជ្រាលជ្រៅទីបំផុតហើយដំទាំងនឹងបានជូនបានអំណោយអំពីលោកយាយតានឹងមកជួយឧបត្ថម្ភទៀតសូមបែបចឹងទេ
សូមលោកវិចារព្រមទាំងលោកវិចារដែលជាចៅរកានឹងព្រមទាំងលោកយាយតាដែលនៅទីក្រុងស៊ីនីនឹងសូមឲ្យបានប្រកបតែអាយុវណ្ណាអាយុវណ្ណាបលាសុខៈកំបីក្លៀនក្លៀតឡើយប្រគិនតំណាងដល់ព្រះដេជគុណគឺថាបច្ច័យដែលព្រះអង្គយើងមកគឺថាខ្ញុំកណ្ដាលបានប្រគិនចំពោះព្រះដេជគុណរួចស្រេចហើយហើយអញ្ចឹងទៅគឺថាចុងក្រោយបងអស់ក៏សូមថ្លែងអំណរអរគុណចំពោះព្រះដេជគុណវត្តរតនារាមនិងញាតិញោមពុទ្ធបរិស័ទនៅឯស៊ីដនីដែលមានសទ្ធាជ្រះថ្លាបានឧបត្ថម្ភដល់ព្រះដេជគុណដែលកំពុងតែមានរោគគៀវពេទ្យក្នុងឱកាសហ្នឹងគឺថាខ្ញុំកណ្ដាលអាត្មាភាពសូមថ្លែងអំណរអរគុណហើយសូមឲ្យព្រះដេជគុណព្រមទាំងញាតិញោមពុទ្ធបរិស័ទសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើននិងជួសូមឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលនៅឯស៊ីដនីហ្នឹងជួបប្រទះនូវពុទ្ធពលទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈបលៈកំបីក្លៀងក្លាតលហងសាទរ